ទុក្ខមមែនសុខចំងងាយបើក្មេងៗយើងខ្ជិលមើលវាបោះទៅគូសាប់ឲ្យមានមួយមួយមួយប្រដៅហើយនឹងគូស្នាទៅថ្ងៃខាងមុខទៀតនេះស្មាននោះអត់ឲ្យលេងឲ្យក្មួយអត់ឲ្យលេងទៅធំតិចចាំឲ្យវាឲ្យបងខ្មែរយើងយូរថ្ងៃយើងនិយាយថាអូក្មេងឯងឆ្លាតកូនឯងឆ្លាតណាហើយវាអត់ចេះវាអត់មាន human connection ទេវាមានតែ internet connection I think this is a serious problem I ឲ្យតាំងយើងផងចឹងបានថាក្នុង Facebook នេះមក refresh ពលអ្នកណាដែល positive ល្អមើលទៅ excited happy yes សិនហេក៏ចាំដែររឹសហើយក៏ channel នៅ YouTube ក៏ចាំដែររឹសយក channel ណាដែលជួយផ្លូវចិត្តបានច្រើនលើកទឹកចិត្តចឹងទៅក៏ផ្ដល់ចំណេះដឹងឯចឹងណាព្រោះក្នុងផលលោកហៅអារម្មណ៍អារម្មណបច្ច័យមានឥទ្ធិពលខ្លាំងលើជីវិតឧបមាដូចជាយើងយកflash តែមានរូបមកដាក់ក្នុង computer យើងវាមិនដែរឆ្លងបើយើងនៅក្បែរមនុស្សណាអីអូយនិយាយជន់និយាយដាក់ចាក់ចុចនំរឿងអីគឺជីប្រាវឯងតែយើងយូរយូរទៅវាមិនស្រីប្រាវឯងវាស្រីប្រាវវាមួម៉ៃជាមួយនឹងរឿងអត់ជាមួយនឹងអ្នកហ្នឹងហើយយូរយូរទៅគេខ្សាប់ ATP គេខ្សាប់មិនដែរលឺអត់សូវចាប់ដល់ឯដល់ខ្សាប់មិនចាំវាមិនដល់ទេហើយអញ្ចឹងបានប្រមាថារឿងបាក់រឿងយើងមិនអាចខ្វាត់បានទេប៉ុន្តែវាមាន option ដែលយើងត្រូវរឿងបានដែរណាអាណារឿងបានអូខេអាក់សេបទីអាណារឿងបានរឿងណាល្អបានអូខេធរអាឬក៏អ្នកណាជួយអប់រំចិត្តឯងឯងហ្នឹងរឿងមួយទៀតដែលគាត់មានប្រសាសន៍ខាងមុខមុននេះអាស្មាអានឈ្មោះស្រីឈ្មោះអីស្រីដាស្រីដារឿងហាប់វិតខ្មែរហៅឧបនិស័យសំលឺវាដល់នេះគាត់លឺវាដល់ណាឧទាហរណ៍តាអ្នកនឹងជួយចិត្តខ្មែរយើងហៅអីកូនបើគេហៅអីងក់ងោយ៉ាងណាហើយអ្នកណាមិនសមអានឹងចឹងច្រើនណាអ្នកនឹងជាមុខសញ្ញានៃមនុស្សកើតជំងឺផ្លូវចិត្តដែរអាងក់ងោអញមិនជិះស្បាយទឹកគឺក្រាក់ស៊ីមីមិនទេណាអានឹងសត្វមុខសញ្ញាណាមួយនេះហ្នឹងហើយអញ្ចឹងឧបនិស័យពូនហៅថា caring sharing ធម្មតាមាននិស័យមួយគឺថាគេចិត្តតែនិយាយរឿងឲ្យគេស្ដាប់ហ្មងចេះរឿងមកដាល់តែកេះគេស្ដាប់ជាមួយនៅកន្លែងធ្វើការអីអីទាំងមិនសូវចាំរឿងនាំរឿងក្រៅកាហាយឲ្យគេទេនាំតែរឿងល្អល្អហើយហ្នឹងជាឧបនិស័យរបស់យើងមួយអត់ពីដើមថ្ម very serious ហូនខ្ញុំកណានៅវត្តកាចណាគាត់ចាស់អូឃើញមុខចង់រត់ដល់លោកមួយមួយដល់ប៉ុណ្ណាហើយវា burn ពីណាគេ burn ពីណាគេ burn ខ្លួនឯងគេគ្រប់ឬក៏គេខ្លាចគឺខ្លាចព្រោះគេនិយាយដើមអីអូទុកជាមួយមកមកដល់ចាំចាប់ដើមខ្ញុំកណាចាប់ដើមឆេងហាប់ពីឲ្យមួម៉ៅហើយជ្រះម៉ៅហើយជ្រះដាក់គេយើងចាប់ផ្ដើម give up ខ្លះ give up តាម responsibility ខ្ញុំកាន់មករៀនទៅពី give up ខ្លះទៅ give up bad habit មុខញោចឹងហ្នឹងចាប់ផ្ដើមវិញទេដល់ហើយខ្ញុំសប្បាយចិត្តខ្ញុំនិយាយទៅយើងអ
វិញយើងក៏បានលើករឿងមួយចាស់គឺទៅរៀនអង់គ្លេសជាមួយគ្រូបរទេសមកពីជនជាតិអង់គ្លេសហើយគាត់ថ្ងៃហ្នឹងគាត់ពុំរៀនគាត់លើករឿងសា story មកប្រាប់នៅក្នុងថាអាត្មានឹងគឺថាវាមានចិត្តធ្វើសែនតែគាត់និយាយរូសែនម្នាក់ម្នាក់ដល់ស្ងាត់អត់ខ្មោចគ្រូស្ដីឲ្យពេលមិនបានចាប់រឿងគេសែនចាប់ហ្មងមិនស្អីដល់គ្រូអាត្មាវាធ្វើសែនវាមិនចេះចូលទៅ so is a habit យើងថាយើងទម្លាប់appreciation ហ្នឹងគូក្បាលរបស់យើងហ្នឹងមកតែដូចយើងដាក់ប្រេកង់ស្គាល់ប្រេកង់ frequency ផ្នែកខាងអំពើល្អចំណុចល្អរបស់អ្នកដន្ត្រីហ្នឹងចាក់ឲ្យបានច្រើនព្យាយាមលើកទឹកចិត្តខ្លែយើងជឿចិត្តមានចំណុចមួយបើគេធ្វើល្អអូខេស្កាត់ជ្រៀតអត់ស្អីអីបានប៉ុន្តែបើធ្វើខុសមកយើងជួញយកជួញយកបណ្ដាយ៉ាងតែអញ្ចឹងបាន change មកជួបមនុស្ស3 4 5អ្នកប្រកាយឬគូប្រកាយដែរហ្នឹងហើយដូចថាឃើញចំណុចអីល្អមួយ appreciation wonderful ទៅជាប់ហើយយើងមិនចេះម្នាក់ដែរអ្នកដែរទទួលការលើកទឹកចិត្តពីយើងគាត់មិនយើហើយជួយអូសប្បាយចិត្ត excited ហើយមាន connection ល្អមែនតើហើយមនុស្សត្រូវការអីត្រូវការ appreciation ទើបគេដឹងគាត់ refresh អូអញមកត្រូវតាមអញ្ចឹងមែនទេខាងធ្វើតទៅទៀតហើយអានឹងដែលជាវិធីសាស្ត្រ promote kindness នៅក្នុង human being ម្នាក់ហ្នឹងសំខាន់មែនតើ appreciation ទៅវិញទៅមកហ្នឹងអូខេអញ្ចឹងត្រឡប់ទៅវិញឃើញគេអីតិចតួចappreciation ហ្នឹងគឺស្អាតស្អាតតែអាហ្នឹងអត់សំហ្នឹងអូខេអានឹងអារម្មណ៍ឧបនិស្ស័យហើយមួយទៀតកម្មបើលើកមកលើកមួយនេះវិធីសាស្ត្របើសិនជាឧទាហរណ៍ថាក្នុងជីវិតនឹងគ្មានណាអាចជៀសផុតពីបញ្ហាបានទេមែនទេហ្នឹងហើយតិចច្រើនតាមកម្មរៀងខ្លួនប៉ុន្តែមានវិធីសាស្ត្រមួយនេះ recommend by Pat អាមកមួយនឹងទៀតចោលមួយគាត់ថាកុំទុកគោបញ្ហាចោលជួបត្រូវមិនដល់ជួបដល់ជួបដល់ជួបដល់ទីដល់កុំគេកុំរត់ចោលអើមែនជួបសម្លាប់ឯងជួបដក់មែនមានបញ្ហាដល់តែពីបញ្ហាហ្នឹងប៉ុន្តែក្នុងករណីមួយដល់ហើយបើបញ្ហាមួយទៀតយើងចេះកែប្រែអឺធ្វើម៉េចទៀតតើបើវាទៅអញ្ចឹងវាទៅអញ្ចឹងហើយកែប្រែតើយើងឧទាហរណ៍ដួលចាស់ business ហ្នឹងណាអញ្ចឹងណាស្មាតធ្វើវីដេអូធ្វើពីដើមមិននឹកស្មានថាធ្វើទៅមានគេស្តាប់មានប្រយោជន៍ជួយអីមានហ្វេនអីមែនទេមែនអត់ទេអត់ទៅផាំធ្វើទៅមានគឺថាគេតែបើទៅជា my own problem ជាទៅខ្លួនឯងឧទាហរណ៍ថា indecisive សម្រាប់ចិត្តចំបោកចំបល់មួយថ្ងៃសម្រាប់ចិត្ត10 20ដងហើយអ្នកណាមានរឿងហ្នឹងណាពិបាកក្នុងចិត្តតែធ្លាប់មានណាអូតោះថាធ្វើនេះឬក៏ធ្វើនោះទៅរឹមទៅគួរឹមគួរការរឹមការឆ្លៃអាប្រភេទនេះឬឆ្លៃអាប្រភេទនោះរហូតដល់យកមួយណាហើយក៏មានអ្នកច្រើនអូគួរស្នាក់ក្នុងជីវិតមែនតើអូខេអឺផ្នែកត្រឡប់មកវិញថាកែប្រែបញ្ហាទៅអូឧបសគ្គមកធ្វើម៉េចទី5ខែទៅដើម្បីបង្កើនសមត្ថភាពទៀតទៅប៉ុន្តែក្នុងកលៈទេសៈខ្លះបើជួបមនុស្សនោះឲ្យក្តៅជួបហើយក្តៅយើងត្រូវធ្វើម៉េច
គេចឹងរត់ថ្ងៃថ្ងៃឆ្នាំដើរត្រូវចំមុខតិចសិនហើយមិនឃើញមកក្រៅរហូតទាំងនឹកដៃនឹកដៃពុំនឹកដូរដូរអារម្មណ៍ដើរនេះទៅណោះអីចឹងបាទប៉ុន្តែក្នុងករណីថាដោះអាលើដោះអាលើហើយយើងមិនចាញ់ត្រូវទៅមិនចង់ក្រោយបើដោះវាមិនចាញ់យ៉ាងម៉េចយើងទៅទួយយកកូនងាប់ហើយទៅយំមិនឥឡូវឬក៏រោស៊ីខាតហើយទៅយំសួរថាបានត្រឡប់មកវិញហ៎បានមកនេះបានមកនេះចឹង acceptance acceptance is wisdom accept that អឺមនុស្សវាចឹងមកមនុស្សមានវាមាននិយាយពីមុខឯងល្អពីក្រោយនិយាយដើមឯងហុយដៃចឹងមកមានទេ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  accept acceptance accept ថាដើមដូរវាខុសពីដើមថ្នោតដើមជាខុសពីដើមណាស់អក្សរថានៅក្នុង garden នឹងសួនច្បារនឹងផ្កាវាមានពណ៌ចម្រុះពណ៌គ្នាមែនទេមនុស្សនៅលើផែនដីនេះគឺថា design ខុសខុសគ្នាហើយអឺគឺតែអញ្ចឹងណោះយើងតែជាសុបាយចិត្តនឹង view របស់ garden នៃពិភពលោកនេះជាជាង planning ហើយយើងសុខចិត្តធ្វើជា good flower សម្រាប់មនុស្សជុំវិញខ្លួនយើងយើងមិនធ្វើជាផ្កាវផោទេអ្នកដទៃ enjoy enjoy you ពីណាក៏ដោយនៅក្បែរយើង happy វិញហើយយើង double happy តែកាលណាយើងឲ្យគេ happy អូខេហ្នឹងហើយអញ្ចឹងសំខាន់គឺអ្នកដទៃល្អ appreciate អ្នកដទៃមិនល្អអាណិតហើយឲ្យវិធីសាស្ត្រជួយមិនអនុញ្ញាតឲ្យអ្នកដទៃមកដុតកម្លោចចិត្តរបស់យើងទេទាំងតាមមាត់ពាក្យសម្ដីទាំងតាមអេតិយាបតទាំងតាមគេឌឺដងតាម Facebook is your problem not mine you burn yourself okay អរគុណទនីប្រពោប្រកងដែលជានិមិត្ត